ននឹងនិយាយតែកូនតោកមាត់កូនពូរីឯណោះបាត់តោកមាត់ហើយលោកតោកមាត់ឯណោះតោកមាត់ហ្នឹងឯងនិយាយនេះគេហៅតោកមាត់ទេតោកមាត់កំប៉ែនិយាយទៀតនេះបឈូហ្នឹងចាំព្រមដែលគេឆ្លាតអត់ដែរទេអត់ដែរទេហ៊ានបកកែអត់អត់បកកែទេបានតែលេខ2លេខ2សោះម៉ាអ្នកសោះ2អ្នកល្អហាងនឹងមានអីច្រាស់ខ្លះចុះបងចង់ញ៉ាំអីសុភាពហ៎សុភាពហ៎អញសួរថាហាងនឹងមានអីច្រាស់ខ្លះចុះបងចង់ច្រាស់អីអាយណា